សួស្តីមេរៀនទាំងអស់គ្នាសួស្តីជនរួមភាសាបាទថ្ងៃនេះយើងមករៀនមេរៀនថ្មីណាកូនណាកូនទីមើលថាមេរៀននេះឃើញកូនឃើញរូបឃើញលោកកូនបានមើលសភៅមុនលោកគ្រូកូនណាតើមេរៀននេះរៀនអំពីអ្វីចំណងជើងថាម៉េចលបែងអង្គុញលបែងអង្គុញណាបាទដូចជាត្រូវកូនណាលបែងអង្គុញគេហៅថាបោះអង្គុញអញ្ចឹងជាធម្មតាកូនត្រូវតែរំលឹកមេរៀនមុននឹងកូនរៀនមេរៀនថ្មីដើម្បីអ្វីដើម្បីចេះបាទដើម្បីឲ្យប្រកាសថាកូនកូនចេះកូនដឹងកូននឹកឃើញបានណាកូនណាកូនដឹងកូននឹកឃើញបាទអញ្ចឹងលោកគ្រូសាក់សួរតើមេរៀនមុនយើងរៀនអំពីអ្វីរៀនអំពីអីកូនអំពីគុណនាមបាទមេរៀនទី27អំពីគុណគុណនាមអញ្ចឹងមេរៀននេះគឺទី25 3 28បាទអំពីគុណនាមអញ្ចឹងយើងរំលឹកឡើងវិញត្រួសត្រាសតាក់ទងនឹងគុណគុណនាមណាកូនណាគុណនាមគុណនាមមើលកូនឯងរកគុណនាមឲ្យលោកគ្រូបាន5មើលបាទគុណនាមស្អីខ្លះគុណនាមពណ៌បាទគុណនាមពណ៌មានអីខ្លះពណ៌បាទឲ្យតពណ៌គឺគុណនាមទាំងអស់ណាកូនសខ្មៅក្រហមខៀវលឿងហ្នឹងគេហៅថាគុណនាមពណ៌លោកគ្រូទៅសេចចុចបាទលោកគ្រូចុចហ្នឹងមានន័យថាគុណគុណនាមអសកាត់គេតែងទៅប្រើពណ៌សម្បល់ណាកូនណាខ្ញុំដាក់សម្បល់មួយទៀតបាទពណ៌សំសម្បល់ចាពោះអញ្ចឹងមានកសក្លំមានស្អែខ្មៅក្រហមមើលណាបាទមានច្រើនតទៅទៀតឲ្យតែជាពណ៌សម្បល់ពាក្យហ្នឹងគឺជាគណៈពាក្យជាគុណនាមគុណនាមអីគុណនាមពណ៌សំបើបញ្ជាក់នឹងពណ៌សម្បល់ហ្នឹងគឺគុណនាមបញ្ជាក់ឈ្មោះវាអាហ្នឹងក្រុមនៅក្នុងអីក្រុមក្នុងបាទអាទាំងអស់ហ្នឹងគឺក្រុមក្នុងអីក្នុងពណ៌សម្បល់ពណ៌សម្បល់ពណ៌សម្បល់គណៈពាក្យអីគុណនាមនេះតគ្នាអញ្ចឹងណាយើងចិត្តដាក់ក្រុមវាហើយគុណនាមអីទៀតពូទំហំហើយនឹងកម្ពស់ហ្នឹងណាបាទលោកគ្រូនឹកទៅប៉ុណ្្នឹងចុះទំហំមានប្រវែងនេះគាត់ណាបាទទំហំលោកគ្រូជួយទំហំសិនចុះទំហំមានអីខ្លះមានទំហំតូចទំហំបាទហ្នឹងហើយពាក្យធំពាក្យតូចទំហំមកន័យថាវាមានធំមានតូចអញ្ចឹងពាក្យហ្នឹងគឺជាគុណនីនោះគាត់ណាធំតូចវែងគាត់ណាអីទៀតផ្លៃអ្វីហ្នឹងគឺជាប្រវែងប៉ុន្តែគាត់ដាក់ចូលក្នុងហ្នឹងទៅផ្លៃគឺជាកំណត់គុណនីណាគំនិតគឺជានាមគំនិតល្អឃើញដាក់ពាក្យល្អមកណាល្អគឺជាគុណនីនោះគាត់ណានៅមានច្រើនទៀតលោកគ្រូអត់តបានដាក់ចូលទេមានល្អផ្ទុយអីល្អផ្ទុយហ្នឹងកាបាទឃើញយើងរកពាក្យវាឃើញបាទគុណនីពីរបើគួរចេះរកពាក្យផ្ទុយគួរគុណនីបានច្រើនខ្លាំងផ្ទុយអីខ្លាំងផ្ទុយហ្នឹងអត់តូនជ្រាយខ្លាំងតូនជ្រាយតូនខ្សោយគាត់ណាខ្លាំងផ្ទុយហ្នឹងខ្សោយហ្នឹងសុទ្ធតែជាគុណនីមកណាតើអីគុណនីងាយស្រួលចឹងវាមានពាក្យវាច្រើនតែមានពាក្យតូចធំតូចទុយធំវែងទុយខ្លីខ្លាំងទុយខ្សោយលឿនទុយយើងចេះគុណនីដែរចរិតនាមចរិតអីយើងឧទាហរណ៍ចរិតអីនឹងឃើញអាសភិរសាហ្នឹងគឺជាគុណនាមបញ្ជាក់ឲ្យដឹងថាចរិតហ្នឹងយ៉ាងណាអញ្ចឹងចរិតខាងឆ្វេងដៃជានាមខាងស្ដាំគឺជាគុណនាមវាបញ្ជាក់ឲ្យខាងឆ្វេងដូចមិនទៅអរគុណលោកគ្រូរំលឹកប៉ុណ្ណឹងទាំងអស់គ្នាបាទអ្នកឃើញចងចាំចេះហ្នឹងណាបាទ
នៅថ្នាក់ទី4ទី5ទី6 7 8គេអាចនឹងជួបខ្លះខ្លះគ្រូនឹងនិទានឡើងវិញខ្លះខ្លះអញ្ចឹងនៅថ្នាក់បឋមយើងយើងរៀនបន្តិចសិនគ្រូណាបាទគុណនាមមានច្រើនគេសិក្សាពីគុណនាមប្រកដីប្រដីលឺដែរដែរលឺគុណនាមប្រកដីគុណនាមកំណត់គុណនាមកំណត់មាន4 5ទៀតវ៉ាត់បាទអញ្ចឹងណាអញ្ចឹងនៅពេលហ្នឹងគុណចេះប៉ុណ្ណឹងគុណដឹងប៉ុណ្ណឹងហើយសួរហើយគុណអាចឆ្លើយបានអូខេបាទអញ្ចឹងយើងចូលទៅមេរៀនយើងតែម្ដងបាទអញ្ចឹងតើកូនអាចយល់តាមរយៈរូបភាពនឹងអត់បាទចំណងជើងរបស់យើងគឺលបែងរបស់អង្គគុញណាប៉ុណ្ណាលបោអែលបែងលបែងបោអស់បោះអងអង្គជើងកើញើកើញបតោមួយគុញប៉ុណ្ណាអង្គគុញអញ្ចឹងអាខែជើងកើនេះក៏ណាអាបតោនេះអញ្ចឹងបតោដែលកើផ្សំជាមួយនឹងដូចសអុអញ្ចឹងអញ្ចឹងគុញើគុញដូចគ្នាយើងបកបកើញើកើញបតោមួយគុញអញ្ចឹងជាធម្មតាឲ្យតកើញើបតោពូអើបាទពូអើនឹងញើបតោទាំងអីហ្នឹងទៅដូចមានបតាំងដូចស្រាក់សអុបាទគុញើគុញមិនឯងកំណត់អញ្ចឹងទៅគុណឯងសួរបកបឲ្យគាត់ណាសួរបកបបាទតោះអញ្ចឹងគុណធម្មតានៅក្នុងរូបគុណអាចស្វែងយល់គុណអាចដឹងអ្នកគាត់ណាអាចផ្ដល់ជាដំណឹងផ្ដល់ជាចំណេះដឹងអគុំគិតអញ្ចឹងនៅក្នុងរូបមេរៀនយ៉ាងនេះមានទីតាំងនៅឯណានៅវត្តល្អណាស់ហេតុអីបងគុំដឹងថានៅវត្តមានរូបនោះលាក់មាននេះហ្នឹងស្អីគេគុំបងខ្លោងខ្លោងទ្វាររបងបែររបងនេះខាងនេះគាត់ណារបងវែងកន្លែងច្រកចូលគេហៅខ្លោងខ្លោងទ្វារទាំងអស់គ្នាកន្លែងច្រកចូលគេហៅខ្លោងទ្វារគេធ្វើអសលធ្វើសុំខ្ពស់បានដូចមានតបោមានអីយ៉ាងហ្នឹងណាចਿੰចូលអញ្ចឹងនៅក្នុងវត្តក៏ដែរទីតាំងគេធ្វើខ្លាំងវាអញ្ចឹងអញ្ចឹងធម្មតាក្នុងវត្តមានទីធ្លាធំធំទូនេះឯងបើរៀងស្អាតដូចសាលាអញ្ចឹងប៉ុណ្ណោះបាទហើយកូនឃើញអ្វីទៀតនៅក្នុងវត្តហ្នឹងមានឃើញក្មេងជាចៅបាទក្មេងក្មេងកុមារាកុមារីជាចាពួកគេនៅធ្វើអីហ្នឹងហើយពួកគេនៅធ្វើអីឆោតយ៉ាងហ្នឹងនៅលេងលេងអ្វីទៅកូនលបែងប្រជាប្រិយកូនណាមានដូចជាទីជាអីបាទបោះអង្គគួយខ្លួនឯងលេងដែរដែរឃើញណាតើដែរឃើញឃើញក្នុងវីដេអូចម្រៀងឯក៏ក្នុងនឹងទៅអឺហើយហើយល្បែងនេះកែល្បែងអីកូនល្បែងល្បែងអីទាំងអស់គ្នាល្បែងអីបោះអីគេបោះអង្គគួយបោះឈូងបាទឈូងឬក៏ចោលចោលឈូងណាកូនណាចោលឈូងហើយចូលក្មេងនេះកាន់លេងនេះកាន់កាន់ស្ដៀងនេះដែរនេះនឹងខែលេងអីបាទលាក់កន្សែងកូនធ្លាប់លេងអត់លោកលោកគេលេងវាយមែនណាពីវាយលេងណាត់ណាត់ដឹងខ្លួនឲ្យឲ្យប្រុងស្មារតីគាត់ណាឲ្យលឿនបាទឲ្យរត់ឲ្យលឿនដើម្បីលំដោះខ្លួនតែប្រហែលត្រូវពី3ហើយបាទអរគុណអញ្ចឹងនេះគឺជាតបែងប្រជាប្រិយខ្មែរគាត់ណាមានចោជូមានលក្ខណ្ឌសែងមានបោះអង្គបោះអង្គុញអឺតោះអញ្ចឹងលោកគ្រូចង់ឲ្យកូន2 3នាទីកូនអានដើម្បីរកពីពិបាកពាក្យណាដែលកូនអានទៅតាក់ឬក៏កូនអានមិនចេញដល់គុណអរគ្នាអាចមើលជាមួយគ្រូឬក៏មើលសិភៅខ្លួនខ្លួនឯងណាបងណាតោះអញ្ចឹងលោកគ្រូចង់ឲ្យកូនឡើងសាកឡើងអានមកទៅបងមកចាក់ចាប់ដើមមេរៀនទី28បាយបោះអង្គុញអំណាចចូលអានអត្ថបទបាទអញ្ចឹងយើងអានរកពីបាក់បងណាចូលនឹងសំនួរអានឹងវាអានត្រួសត្រួសគូនអានឲ្យលឿនបាទម៉ែយើងមានលបែងកោ
ាព្រៃជាឆានសម្រាប់លេងកំសាន្តដូចជាបោះអង្គុញទាញពាត់លាក់កន្សែងចោលឈុំដាក់បោះអង្គុញជាល្បែងដ៏មានពតជាព្រៃមួយដែលគេពេញតែគេនិយមលេងនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរគេលេងល្បែងនេះដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាបុរសនិងមួយក្រុមទៀតជាស្ត្រីក្រុមទាំងពីរមានសមាជិកដូចឬច្រើនមិនកំណត់ឡើយគេប៉ាគាត់អង្គុញសម្រាប់ដាំធ្វើជាកោយនិងសម្រាប់ធ្វើគ្រាប់បោះជាគ្រាប់បោះតើជាគ្រាប់បោះតាមទំលាប់ប្រពៃណីខ្មែរគឺកុំឈ្នះទៅយកគ្រាប់អង្គុញទៅជួបាលអង្គុញចូលងើជុងណាជុងជុងគង់ជុងគង់គង់ចាញ់ចាញ់បោះអង្គុញជាល្បែងប្រជាប្រៃខ្មែរដែលបានបោះបាញ់ផុតតុកតាំងពីដូនតាមកដូច្នេះយើងទៅរួមគ្នាថែរក្សាគេមាក់អាក់ដោនោះមកនេះឲ្យបាក់ឲ្យបានគង់វងបាទអរគុណបាទអរគុណច្រើនគុណវឌ្ឍនាអញ្ចឹងមានពាក្យតិចតួចដែរតែកូនអាននៅតាក់គាត់ណាគង់វងណាអានបានល្អច្រើនដោយសារមុននេះលោកគ្រូឲ្យមើលត្រួសត្រួសសិនបាទឲ្យសួរពាក្យពិបាកយ៉ាងច្រើនដែរអញ្ចឹងយើងឃើញពាក្យពិបាកឬក៏ថាពាក្យថ្មីគាត់ណាជួនកាលមិននិយាយថ្មីទេតែយើងពិបាកអានអញ្ចឹងកន្លែងនេះយើងអានថាមកជួនណាលោកគ្រូកត់សិនបាទដើម្បីបង្ហាញគឺបងជីមអានចេញតាបាទទំសួរហើយមានពាក្យអីដែរយើងផ្លៃទេគាត់អឺពាក្យមិនមែនគាត់អានតិចអីណាខ្លានិយមហ្នឹងណាគាត់តិចនិយមតិចបន្តិចគាត់ណាតិចបន្តិចអញ្ចឹងលោកគ្រូនំគាត់បកមកផ្លែតហើយណាទៀតបាទក៏អោកោពាក្យខ្មែរទេតែយើងអត់ស្ូវប្រើអញ្ចឹងយើងទៅយើងបាក់ថាតិចគាត់ហើយនឹងកន្លែងបាទប្រខាងលើមានទេបាទយើងច្រើនតែអានមិនត្រូវតាមសេចក្តីណែនាំនេះអ៊ូអាតាក់ខាងទីបាទមួយទៀតដល់គាត់ណាអញ្ចឹងអានពាក្យគោលគោលដែលមានការពិបាកតិចតួចគាត់ណាមានពិបាកគាត់អានតាលោកគ្រូប្រជាប្រិយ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 គាត់ណាប្រជាប្រិយបើប៉ុណ្ណេះយើងអានថាប្រគាត់ណាបជាងរប្រយើងអានថាប្រតែម្ដងដាក់សអប៉ុន្តែគេហៅថាសកបតួយើងមើលអត់ឃើញទេអញ្ចឹងណាអញ្ចឹងប៉ុណ្ណឹងអានថាប្រជើងអៀជាស្រួលទេគាត់ណាប្រដែរប្រអេប្រិយយោប្រិយខ្ញុំផ្ញើថាមើលប្រអេប្រិយយោប្រិយបាទអានថាប្រជាប្រិយទាំងអស់គ្នាអានថាប្រជាប្រិយបាទប្រជាប្រិយប្រជាប្រិយបានន័យថាដែលជានិយម
ពេញចិត្តរបស់ប្រជាជនហ្នឹងណាបាទប្រជាជនចិត្តអីគេតែហៅថាប្រជាប្រិយអញ្ចឹងទៅអកំសានគាត់ចេះណាក៏មកកំជាងសោអាសានណើជាងតសានអានថាកំសានបាទនេះប្រោប្រោសាំងយុគនឹងតជាងរោអានថាប្រត់គាត់ថាមើលបងប្អូនប្រោសាំងយុគនឹងតជាងរោប្រត់សាថ្មីបងប្អូនប្រោសាំងយុគនឹងតជាងរោប្រត់បាទប្រត់ណាគាត់ណាអញ្ចឹងសាំងយុគនឹងព្រៀបដោយសាអៈហើយនឹងសាអៈណាគាត់ណាព្រៀបដោយសាអៈហើយនឹងសាអៈសាំងយុគបងប្អូនកន្លែងហ្នឹងណាបាទនិយាយទៅគឺសាអៈហ្នឹងហើយនេះបានន័យថាសាអាបនតកជើងព្រើអាហ្នឹងអាមួយហ្នឹងប្រៀបដូចសាអាបនតកគូច្រើនហៅថាសាអាឬក៏សាអាអញ្ចឹងណាតាំងយកហ្នឹងអញ្ចឹងព្រើវាព្រៀនឹងតព្រៀតបតមួយប្រត់ណាគាត់ណាអញ្ចឹងសាំងយកដូចសាអាហើយនឹងសាអាឬក៏ថាសាអាបនតកហើយយ៉ាងអញ្ចឹងព្រើសាំងយកនឹងតជើងរើអានថាប្រត់សាអាបតអោពាក្យផ្សេងទៀតនេះនិធម្មតាទេនិយកនឹងមកយំអានថានិយមបកមកកូនណៅអ៊ីនិយោនឹងមកយំបាទអានថានិយមម្ដងទៀតនិយមបាទអញ្ចឹងជាធម្មតាពាក្យខាងចុងជាងហ្នឹងណាពាក្យពីរឡើងទៅអីគឺក៏តែមួយក៏បានដែរខាងចុងជាងជាងខាងចុងមានស្រកកបតួមួយមកយើងដូចរិះសាស្រកកបតួច្រើនអញ្ចឹងលក្ខណៈអានក៏ពិបាកបន្តិចដែរកូនណាត្រូវស្វែងយល់ច្រើនណាមិនចេះតែបើពាក្យខ្មែរធម្មតាมันជាពិបាកទេមានដែរសាកកបតួអកន្លែងណាមានសាកកបតួអគាត់ណាបាទជិះសាកកបតួមានច្រើនអញ្ចឹងកន្លែងសាកកបតួនេះគឺសាក់អីគេកូនស្មានមើលយកនឹងមើលយំអញ្ចឹងមានស្រីក្នុងហ្នឹងអូយកស្អយកហ្នឹងអាយ៉ានេះយកនឹងមើលអានថាយំអញ្ចឹងដាក់ស្រីអីអន្តត្រូវអ៊ំបាទស្រីអត់ស្រីអ៊ំតើតែមិនមើលដាក់យំធំយំមកទៅអញ្ចឹងណាគឺមានសាអ៊ុអញ្ចឹងវាមានសាកកបតួអ៊ុមួយនៅក្នុងហ្នឹងគាត់ណាចឹងយកនឹងមកយំដូចមានយកឧបយុនឹងមកយំតើគូនេះឧទាហរណ៍កន្លែងណាមានសក្កបតួមិញដែរអ្ហ៎ដូចជាកន្លែងណាទេមិញអង្គុញណាបាទអូមែននេះអង្គុញហ្នឹងគឺបតាក់ដូចសអូណាគាត់ណាបាទពួកអើចឹងនេះនិយមគាត់ណាអានថានេះនិយមដូចមានសអូចឹងសអូប៉ុន្តែពួកអើវាអានសអូបាទចឹងតោះអឺពីអីទៀតនេះពីធម្មតាទេកោអោកោកោនឹងយកកោយបាទកោយអឺអីទៀតពីនេះយើងច្រើនតែអានបាទខ្មែរយើងធម្មតាគេអានតែប្របើអីបីណអីណៃប្របីណៃតែប៉ុន្តែអានទាំងវាសំសួនណាវាប្របីណៃតែនៅក្នុងវិញ្ញាណក្រមឲ្យយើងអាននីបងប្អូនទៅតាមពាក្យបវេនីបវេនីគឺប្របីណៃហ្នឹងហៅណាបវេនីកែច្បាប់រដ្ឋបវេនីឬក៏ប្របីនីគេអានចឹងប្របីនេះវាសំខាងអានចឹងហើយប៉ុន្តែមិនអានចឹងតែអានប្របីនេះយើងអានវិហាចឹងគាត់ណាយើងមិនអានវិហាយើងអានវិហាមិនណាជុំហៀនយើងមិនអានជុំហាននេះយើងអានជុំជុំហៀនអាហ្នឹងវាលក្ខណៈពាក្យរបស់យើងបាទដូនតាបពាក្យរបស់យើងគាត់កំណត់យើងមិនយើងធ្វើសិក្សាបន្ថែមទៀតតើហេតុអីគាត់ណាបាទអញ្ចឹងយើងអាចត្រូវថឹងគឺប្របីនេះម៉ែបាទប្របីនេះគាត់អានមើលបងអស់គ្នាប្របីនេះបាទប្របីនេះបវេនេះស្តៀងគ្នាចុងក្រោយគេពីពាក្យគាត់ណាមើលអានថាមេមើលអានថាមេរើអានថារៈរើអានថារៈមេតនឹងកអានថាដកកនឹងកអានថាដកតតនឹងកអានថាដកតនឹងកអានថាដក
ណាដូចតក់ក៏ដកដូចដាក់បាទដកអានឹងមានស្លាកកបតួអក់មានស្លាកកបតួអក់ញុំមិនថាដកក៏ដកតមួយដាក់ឬក៏ដកអក់ដាក់ក៏បានដែរដងក៏ដកតមួយអញ្ចឹងអានថាមេអីដាក់ដកមេអាចដកគូបង្កមើលមេអាចដកបាទបង្កទៅមើលអានថាមេហើយអានថារៈក៏តក៏ដកបាទអញ្ចឹងកូនអត់ថែមស្លាកផ្សេងទេគ្រាន់តែអានថាមានតែមើលទេអានថាមេរើអានថារៈតនឹងកអានថាដកបាទអានថាមេដកដងទៀតមេមើលអានថាមេអានកូនណាមេអាចដកដងទៀតមេអាចដកបាទមេរៈតបើគុំមិនជាយឹមអានគុំមិនថាលលថាស្រួលកូនណាតោះហើយមួយទៀតកកងវងកងវងគឺជាអានណាកងកងបតមួយកងគូសពយោអញ្ចឹងបតចំពោះពួកអើអាបតនឹងដូចសុអ៊ុយ៉ាងណាគុកងើគង់វិស្រុបកបជាអញ្ចឹងកើងកើមតមួយគង់វើនឹងងើជាងសអានថាវងវងនឹងស្មើពាក្យពងពងសៅដាវងសៅដារាជសានវងហើយរាជវងណាអញ្ចឹងវងស្មើពាក្យពងអញ្ចឹងវើនឹងងើជាងសអានថាវងវងទាំងអស់គ្នាអានពាក្យនឹងឡើងវិញអានថាគង់វងបាទម្ដងទៀតគង់វងបាទគង់វងអរគុណច្រើនណាគាត់ណាតោះអញ្ចឹងអានតាមលោកគ្រូមិញគាត់ហាត់អានខ្លួនឯងមួយលើហើយឥឡូវអានតាមលោកគ្រូអ្នកគាត់ណាហើយ complex ហាត់សរសេរពាក្យពិបាកហងហាត់យើងហាត់ប្រកបមាត់យើងចេះចាំមាត់មួយណាគេហៅថា20 30 50% ហើយបើចង់ចេះពាក្យនេះច្បាស់យកទៅហាត់សរសេរថែមទៀតលើដៃយើងគាត់ណាព្រោះដៃយើងឲ្យវាចេះបាន30 50% ទៀតចេះតើតើនឹងពាក្យហ្នឹងគាត់ណាពិបាកមួយមួយអញ្ចឹងអានតាមលោកគ្រូគាត់ណាលោកគ្រូអានពីលើមកបាទមេរៀនទី28មេរៀនទី28បាទលបែងបោះអង្គុញបែងបោះអង្គុញបាទបោះអង្គុញអំណែនអំណែនចូលអានអត្ថបទខាងក្រោមអត្ថបទខាងក្រោមរួចឆ្លើយនឹងសំណួរបាទតខ្មែរយើងមានលបែងប្រជាប្រិយតោជាប្រៃជាច្រើនសម្រាប់លេងកំសាន្តជាច្រើនសម្រាប់លេងកំសាន្តបាទតោះនេះអានជាមួយពួកគុនណាដូចជាបោះអង្គុញដូចជាបោះអង្គុញទាញព្រាត់ទាញព្រាត់លាក់កន្សែងលាក់កន្សែងចោលឈូងចោលឈូងលាក់លាក់បាទបោះអង្គុញជាលបែងដ៏មានប្រជាប្រិយមួយបងអង្គុញជាលបាយដ៏មានប្រជាប្រិយមួយបាទប្រជាប្រិយមួយដែលគេនិយមលេងនៅក្នុងដែលគេនិយមលេងនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរឱកាសបុណ្យចូលឆ្នាំខ្មែរគេលេងលបាយនេះគេលេងលបាយនេះបាទនៅអេសនេះអានថានេះហ្នឹងណាបាយនេះតើឲ្យចែកគ្នាជាពីរក្រុមជាពីរក្រុមគឺមួយក្រុមជាបុរសគឺមួយក្រុមជាបុរសនិងមួយក្រុមទៀតជាស្ត្រីនិងមួយក្រុមទៀតជាស្ត្រីជាស្ត្រីគាត់ណាសតស្ត្រស្ត្រអីស្ត្រីក្រុមទាំងពីរមានសមាជិកតិចក្រុមទាំងពីរមានសមាជិកតិចសមាជិកតិចគាត់ណាមួយមួយច្រើនឬច្រើនមិនកំណត់ឡើយជាមិនកំណត់ឡើយកំណត់ឡើយគេប្រើក្របអង្គញគេប្រើក្របអង្គញសម្រាប់ដាំធ្វើជាកោយសម្រាប់ដាំធ្វើជាកោយនិងសម្រាប់ធ្វើជាក្របបោះនិង
ងក្រមាត់ធ្វើជាកបោះតាមទំលាប់ប្របៃនីខ្មែរតាមទំលាប់ប្របៃនីខ្មែរប្របៃនីខ្មែរគឺក្រុមឈ្នះត្រូវយកគ្រាប់អង្គញ់គឺក្រុមឈ្នះយកគ្រាប់អង្គញ់ទៅជួក្បាលជង្គង់ក្រុមចាញ់ជួរក្បាលជង្គង់ជង្គង់ក្រុមចាញ់បោះអង្គញ់បោះអង្គញ់ជាលបែងប្រជាប្រិយខ្មែរជាលបែងប្រជាប្រិយខ្មែរដែលបានបន្សល់ទុកតាដែលបានតាមបន្សល់ទុកដែលបានបន្សល់ទុកដែលបានបន្សល់ទុកតាំងពីដូនតាមកតាំងពីដូនតាមកដូច្នេះដូច្នេះយើងត្រូវរួមគ្នាយើងត្រូវរួមគ្នាថែរក្សាគេមរតកនេះថែរក្សាគេមរតកនេះបាទថែរៀលរងកអន្តរៈដូចយើងថាមានស្អាតបតកអញ្ចឹងប៉ណ្ណឹងវាមានសាងយោគឯសាជាអសរតម្រួតគេរកគេមរតកនេះឲ្យបានគង់វង្សឲ្យបានគង់វង្សបាទអរគុណច្រើនណាកុំភ្លេចយើងត្រូវតែហាត់អានឡើងវិញមួយដងជាពីរដងទៀតបាទអញ្ចឹងយើងនឹងទៅរៀនបន្ថែមទៅលើការរៀនពាក្យបាទឲ្យច្បាស់ថាពាក្យខ្លះអានថាម៉េចពាក្យហ្នឹងមានន័យថាម៉េចបាទវាមានទំនាក់ទំនងគ្នានឹងពាក្យដែលមានន័យដូចដូចគ្នាសួស្ដីកូនកូនឥឡូវយើងមកដល់ការរៀនពាក្យណាកូនណាយើងកូនសឹងប្រៃស្ដាប់ហើយនឹងហាត់កូនណាហាត់អានមែនទេទៅហាត់អានរួចហើយកូនគាត់មេមេរៀនណាកូនណាតែឥឡូវកូនមកហាត់អានជាមួយលោកគ្រូសិនតោះការរៀនពាក្យកអមណានពាកកអមណានពាកប្រជាប្រៃអានថាប្រជាប្រៃប្រជាប្រៃអានថាប្រជាប្រៃសាកថ្មីគាត់ណាគាត់អានមួយមួយប្រជាប្រៃអានថាប្រជាប្រៃបាទមកអានជាមួយលោកគ្រូគាត់ណានិយមអានថានិយមអានថានិយមបាទនិយមព្រាត់អានថាព្រាត់ព្រាត់អានថាព្រាត់បាទអានថាព្រាត់គឺដាក់សង្យោគទាំងដូចមានស្អាតនឹងបតកអញ្ចឹងដូចលោកគ្រូប្រាប់មិញហ្នឹងណាស្អាតស្អាតអញ្ចឹងណាមានស្អាតបតកអញ្ចឹងព្រាត់ហើយព្រានតព្រាតបតកមួយព្រាត់គេបាទវែងតិចគេមរតកគេមរតកអញ្ចឹងគេមរតកគូបកបណាមិញកអេគេនឹងរោគេមើអានថាមររោអានថារៈតនឹងកអានថាដកអញ្ចឹងសេតាមអានគូនឹងច្បាស់លាស់ពីព្រោះគូនចេះប្រប្រកបគាត់អត់ថែមស្អាតអត់ថែមអីទៀតនេះទេណាច្រឡំអញ្ចឹងអានថាគេមរតកអានថាគេមរតកបាទគេមរតកតោះសាស្ត្រថ្មីគាត់អានមើលទាំងអស់គ្នាគេម្ដងទៀតគេមរតកអានថាគេមរតកគេមរតកហើយពេលខ្លះយើងអានថាគេមើលមរតកយើងអានមរតកទៅអានអសមើលយើងអញ្ចឹងណាបាទអានោះមិនជាអីទេព្រោះខ្មិចបើវាអសមើលមិនមែនណាបាទយើងអានបែបយើងប្រើជាមួយបាលីសំស្ក្រឹតវាគេមរតកមកអន្តរមេញណាគេមរតកមរតកមរតកឬក៏មរតកស្ដៀងដូចគ្នាទេបើអាចត្រូវជាងនឹងគឺមរតកតោះខពុនយល់ពាក្យខពុនយល់ពាក្យកោយកោយនាមនាមមេអង្គុញមេអង្គុញជាងគាត់ដឹងណាកោយហ្នឹងមិនថាមេអង្គគុញគេដាក់វាទៅមួយទៅឯងអញ្ចឹងទៅមេអង្គគុញជួសជួសកិរិយាកិរិយាអុកគោះលើក្បាលជង្គង់គួលើក្បាលចង្គង់ដោយក្របអង្គញ់ចំនួន2ដែលគាត់អង្គញ់ចំនួន2គាត់ណាបាទអានយឺតៗឲ្យមើលភ័ក្រយើងអានជាមួយផងគាត់ណាបាទអានទាំងអស់គ្នានេះខ្លះក៏គាត់ធ្វើអានលឿននេះខ្លះក៏អានយឺត
ចឹងយើងចាំគ្នាមួយផ្ដេកមួយបាញ់ឈើមួយផ្ដេកមួយបាញ់ឈើបាទមួយផ្ដេកមួយបាញ់ឈើប្រជាប្រិយគុណនាមគុណនាមដែលប្រជាជននិយមចូលចិត្តដែលប្រជាជននិយមចូលចិត្តបាទចូលចិត្តគេមរតកគេមរតកនាមទ្របដប្រសើរបាទទ្របគឺត្រូវនឹងពើជើងយើអានថាទ្របវាមានសអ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 បយ៉ាងដែរដល់ប្រសើរដែលបានបន្សល់ទុកមកតាំងពីដូនតាមកតាំងពីបងតាដូនតាលោកគ្រូយើងថ្ងៃមុនស្អីគេដូនតាតាតាយាយបាទបានថានិយាយតាយើងចាស់ចាស់ពីមុនមកណាឬក៏បពែបុរោះនឹងក៏ដូនតាដែរដូនដូននេះគឺពាក្យមួយទៀតគេហៅថាយាយតាមភាសាថៃណាអឺកោបតិស័ព្ទចាបតិស័ព្ទបាទកោបតិស័ព្ទចាញ់ផ្ទុយនឹងជំនះចាញ់ផ្ទុយនឹងជំនះបុរោះផ្ទុយនឹងស្ត្រីបុរោះផ្ទុយនឹងស្ត្រីបាទកោវេវៈចនៈសោបនឹងពាកក្បាលវៈខោវេវៈចនៈសោបនឹងពាកក្បាលបាទក្បាលក្បាលបាទសេសេសេរសាសេវាព្រះសេព្រះសេអញ្ចឹងសអេសេនឹងរយើងអានថាសេតែមួយដូចអញ្ចឹងសអេសេនឹងរយើងអានថាសេអញ្ចឹងព្រះព្រះសេនៅពេលពាកនឹងតតែថែមស្អាតបើនិយាយថាក្បាលច្រើនហ្នឹងគាត់ណាមានក្បាលច្រើនអញ្ចឹងគេហៅថាសេរសាគាត់អានមើលសេរសាសេរសាអញ្ចឹងលោកគ្រូអានមួយជួរហ្នឹងក្បាលសេសេរសាព្រះសេបាទសេសេសេសាព្រះសេបាទអរគុណងើសាទីសាសាបនឹងពាកព្រាត់ងើសាទីសាសាបនឹងពាកព្រាត់បាទគាត់អង្គុយត្រង់ខ្លួនព្រាត់ណាគាត់ណាអញ្ចឹងប្រើសង្យោគនឹងតជាងរអានថាព្រាត់ព្រាត់ព្រាត់នាមនាមពួរឬខ្សែត្រកួយពួរឬខ្សែត្រកួយធ្វើពីស្បែកគោឬក្របីធ្វើពីបាត់ស្បែកគោឬក្របីឧទាហរណ៍លបែងទាញព្រាត់បាយទៀងព្រាត់បាទព្រាត់ព្រាត់បាទអឺកិរិយាកិរិយាបាយឃ្លាតចាបុគ្គលបាយឃ្លាតចាបុគ្គលណាបុគ្គលប្រកបថាបុនឹងកណាបអបុនឹងកបុកជាងកលគុលណាអានថាបុគ្គលអ្នកខ្លះអានបុបុបាទតែប៉ុន្តែគេអានប្រកបចូលគ្នាបុនឹងកបុកជាងកលអានថាគុលដូចមានសក្តិកបទូអុមួយយ៉ាងអញ្ចឹងបុគ្គលជាទីស្រឡាញ់ឃ្លាតបាត់លែងបានឃ្លាតបាត់លែងបានលែងបានជួបគ្នាទៀតជួបគ្នាទៀតបាទឧទាហរណ៍កូនប្រវត្តម៉ែឧទាហរណ៍កូនប្រវត្តម៉ែប្រវត្តម៉ែណាគាត់ណាចាប់ហើយគាត់ណាអញ្ចឹងកូនត្រូវហាត់អានណានេះគាត់ទៅចេះហាត់អានឲ្យដឹងឲ្យចេះមួយអានលើនៅពេលកូនអានបានល្អហើយកូនអានច្រើនដងទើបកូនចេះចាំណាឥឡូវហាត់អានទាំងអស់គ្នាជាមួយវត្តណាឲ្យចេះអានអស់នៅអស់ហើយតាគាត់មកវត្តណាឡើងអានអាយតូនតោះនេះក៏អានជាមួយគ្នាគាត់ណាមើលក្តារខៀនក៏បានមើលសៀវភៅក៏បានជាមើលពីណាអានបានល្អជាងនេះណាតោះកាយពាកកអំណាមពាកបជាបីកូនឈរនេះជំហៀងតិចគាត់ណាបាទបីនិយមអានថានិយមពាត់អានថាពាត់កេមេដាមេរដកឃើញទេមេគេមេដកចឹងហាត់អានគាត់ណាគេមេដកខពនយោពាកកាយនាមមេអង្គុនជួកិយាអកគួលើក្បាលជង្គង់ដោយដោយគួ
ាប់អង្គុចអង្គុញចំនួន2បាទចំនួន2មួយគាត់ណាមួយប្រដេកដេកមួយឆៅមួយបាញ់ឈើបាញ់ឈើជីប្រៃគុណនាមដៃប្រជាដៃប្រជាជនបាទប្រជាជនមកអសរច្បាស់គាត់ណាមួយមួយចូលចិត្តចៅពួកមិនឡងទៀតហើយគេគេមានរដកនាមជួយអរគុណហាត់អានគាត់ជួយអរគុណពេត្រោនឹងពើជាយើអានថាទ្របទាំងអស់គ្នាទ្របទ្របដបប្រសាដបប្រសាហើយបានទុនសំទុនសល់បនសល់សានទុកមកតាំងពីដូនតាកើបដិស័តចាស់ដាក់ចាញ់ទិញឈ្នះបើអត់ស្ទេស្ទេសត្រីវេវៈណស័តដឹងពាកក្បាលក្បាលសេសេសេរសាសេសាសេសាព្រះសេញ៉ៅសាក់នេះសាក់នឹងពាកប្រវត្តិប្រវត្តិនាមពូពួយខ្សែត្រពួយពួយធ្វើពីស្បែកគោក៏បៃឧទាហរណ៍លេងទៀងព្រាត់ព្រាត់កិយាអឺបៃឃ្លាចាក់គប់ចាក់បុកគុលចាក់មកគុលជាទីស្រឡាញ់ជាទីស្រឡាញ់ឃ្លាបាត់បាត់បាត់បានតបបានតបបានបានលេងបានជួបគ្នាទៀតអូជាហោកូនព្រាត់ណៃបាទអរគុណច្រើនអរគុណដល់កូនវឌ្ឍនាសង្ឃឹមថាកូនក៏បានអានជាមួយគ្នាហើយអានបានល្អដូចដូចគ្នាមិនចឹងក៏ណាបាទដោយសារយើងបានហាត់អានជាមួយមិនទេហើយហើយដំបូងមកយើងហាត់អានតាមគ្រូណាក៏ណាទៅការហាត់លោកគាត់គាត់ហាត់អានតែឯងបានល្អជាងនឹងទីគាត់ណាបាទដោយសារយើងហាត់អានបន្តទៀតអឺអញ្ចឹងកុំភ្លេចកូនចំឡងមេរៀនចូលសិភៅផងគាត់ណាបាទដើម្បីកូនហាត់សរសេរមួយផ្នែកទៀតគាត់ណាក្រៅពីហាត់អានហើយយើងហាត់សរសេរអញ្ចឹងលោកគ្រូនាំកូនទៅមើលបន្តនោះណាតើយើងនឹងសិក្សាអ្វីបាទយើងអាចស្វែងយល់ឬក៏រៀនអំពីអ្វីចង់ហួរជាមួយលោកគ្រូអញ្ចឹងយើងមកដល់សំណួរគាត់ណាអញ្ចឹងបន្តពីអានមេរៀនហើយណាតើកូនយល់ណាហើយឬនៅដឹងអីដឹងអ្វីខ្លះអំពីមេរៀនអំពីអំណាចយើងទាំងអស់គ្នាឥឡូវកូនវឌ្ឍនាឬក៏កូនទាំងអស់គ្នាអានជាមួយគ្នាមកមិនចេះកន្លែងណាចាំលោកគ្រូជួយគាត់ណាបាទកុំឲ្យថោកគ្រូបរៀនគ្រូអានតែខ្លួនឯងសិស្សអត់បានអានផងឥឡូវអានទាំងអស់គ្នាខុសចាំគ្រូជួយសំណួរមួយតើខ្មែរយើងមានអបាយព្រោះជាអ្វីអបាយខ្លះពីតើគេនិយមលេងអបាយបងបោះអង្គុយពេលនៅពេលពេលណាបែកតើគេលេងបែកបោះអង្គុយយ៉ាងដូចដាច់4តើអ្នកចូលចិត្តលេងបែកបោះអង្គុយឬទេព្រោះអ្វីតោះអញ្ចឹងយើងហាត់ឆ្លើយបងប្អូនណាអញ្ចឹងកូនទី1នៅម៉ោងឧទាហរណ៍ថានៅម៉ោងសាលាកូនត្រូវតែឆ្លើយជាមួយលោកគ្រូរួចហើយកូនឆ្លៀតឆ្លើយដាក់ចូលសៀវហើយឲ្យច្បាស់ថាយើងចេះណាកូនណាធ្វើអញ្ចឹងទើបធ្វើឲ្យយើងច្បាស់ថាយើងចេះយើងដឹងហើយយើងអាចសេត្រូវដល់ពេលគ្រូសួរដាក់ប្រឡងកូនធ្វើបានល្អប្រសើរណាកូនអញ្ចឹងគ្រូបង្ហាញដដែលពេលកូនចម្លងចូលសៀវភៅកូនដាក់តាមម៉េចកូនចំឡងឲ្យកូនចាំបាច់ទៅកត់ឈ្មោះដែរអត់បាទមិនបាច់ទេកូនណាមានអត់ចាំបាច់នាំទៅយូរខាត់ពេលចុះសំខាន់កូនធ្វើបានកូនឆ្លើយឲ្យបានតែក៏កូនត្រូវតែអានចំនួនដែរអញ្ចឹងកូនបងលេខ1យើងមកបាទ
1ឧទាហរណ៍គាត់ណា2 3 4តែកូនកុំបញ្ញាប់ទៅសេពេកគេលោកកូនទៅសេតទៅអត់ក្រាន់គាត់ណាអត់ក្រាន់កូនពិបាកលុបទៅដែរអញ្ចឹងពេលកូនឆ្លើយថាកូនដាក់តើទេគាត់ណាអឺអ្វីខ្លះកូនមិនដាក់ដែរអញ្ចឹងកូនឆ្លើយមើលអ្នកគ្នាតាមមើលយើងមានល្បាយព្រោះជាប្រៃបាទអ្វីខ្លះយើងអត់ដាក់ទេដាក់ដូចជាមើលណាដូចជាបាទដូចជាបោះអង្គុញអញ្ចឹងកូនមើលសភៅមើលគាត់ណាបោះអង្គុញទាញព្រាត់ទាញព្រាត់លាក់កន្សែងលាក់កន្សែងចោលចោលចោលឈូងលាក់បាទលាក់អញ្ចឹងគាត់ណាបាទលាក់អញ្ចឹងលាក់ហ្នឹងបើនឹងថាអស់ហើយមើលមើលលាក់នេះនឹងអាចសរសេររៀបរាប់បន្តទៀតឧទាហរណ៍គាត់ណាតាអញ្ចឹងកូនសេររៀបរាប់ជាមកខ្លួនណាលោកគ្រូគាត់បង្ហាញកូនយល់ហើយនឹងកូនដឹងហើយកូនឆ្លើយចេញហើយរីឯសេឆ្លើយកូនត្រូវតែព្យាយាមគាត់ណាព្យាយាមបាទអរគុណច្រើនទី2កូនសាច់ឆ្លើយមើលអានថាម៉េចឆ្លើយថាម៉េចគេនិយមលេងបែងបោះអង្គុញនៅពេលណាកូនកូនបងចូលឆ្នាំខ្មែរបាទល្អណាស់អញ្ចឹងជាទូទៅល្បែងនេះជាល្បែងប្រជាប្រិយអញ្ចឹងគេនិយមលេងនៅពេលនៅក្នុងឱកាសបងចូលឆ្នាំខ្មែរមិនអញ្ចឹងកូនសិស្សទាំងអស់គ្នាបាទបងចូលឆ្នាំខ្មែរទី3ឆ្លើយថ្មីកូនគេលេងល្បែងបោះអង្គញដូចម្ដេចបាទយ៉ាងដូចម្ដេចឆ្លើយថាគេកូនឆ្លើយមកគេលេងល្បែងបោះអង្គញដោយបាទដោយដោយយ៉ាងម៉េចដោយតែដោយគាត់ណែគឺដោយចែកចែកគ្នាជា2 2ក្រុមបាទ1ក្រុមជាបុរសដឹក1ក្រុមទៀតជាស្ត្រីក្រុមទាំង2មានសមាជិកតិចឬច្រើនមិនកំសំណត់បានគាត់ឃើញណាក្នុងសភៅយើងអាចលោកឯងនឹងបានគេគាត់ប្រពអង្គុញសម្រាប់ដាំដាំធ្វើជាមេជាកោយនឹងសម្រាប់ធ្វើជាក្របបោះបាទល្អណាស់កូនកូនអានត្រូវកូនណាអញ្ចឹងមើលកូនអត់ចាំកូនទៅមើលអំណានរបស់ជើងកូនណានេះអញ្ចឹងយើងសរសេរតាមហ្នឹងបើយើងកូនចាំក៏ពេលខ្លះកូនប្រឡងក៏អត់មើលសភៅអញ្ចឹងកូនសរសេរតាមមើលឃើញទាំងអស់រៀបរាប់មកដល់ពេលរៀនកូនអាចមើលសភៅបានកូនណាព្រោះឲ្យធ្វើនេះអឺគេលេងល្បែងនេះដោយចែកគ្នាជា2ក្រុមគឺ1ក្រុមជាបុរសនិង1ក្រុមជាស្រ្តីក្រុមទាំង2មានសមាជិកទីច្រើនមិនកំណត់ឡើយគេប្រើក្របអង្គុញសម្រាប់ដាំធ្វើជាកោយនិងសម្រាប់ធ្វើជាក្របរបស់ហើយអ្នកឈ្នះជាអ្នកជួសជង្គង់ក្រុមចាញ់កូនឆ្លើយកាត់ណាហើយអ្នកឈ្នះជាអ្នកជួសបាជង្គង់ក្រុមចាញ់ឆ្លើយកាត់ចឹងគាត់ណាបាទហ្នឹងចង់ក្រោយគេអរគុណចឹងកុំភ្លេចហាត់ណាគាត់ណាមិនវិបាកទេលោកគ្រូមិនជាទៀមទាឲ្យកូនកាត់អំណានទេគាត់ណាមិនជាទៀមកាត់អំណានទេតែសំខាន់គឺការរៀបរៀងហើយនឹងឆ្លើយណាគាត់ណាតែបើកូនកាត់អំណានបានទៀតនឹងគឺធ្វើឲ្យកូនមានលក្ខណៈល្អលើលើគេក៏ណាគឺល្អយ៉ាងម៉េចទៅគាត់ជាចេះបានល្អជាងគេឧស្សាហ៍ជាងគេហើយពូកែជាងគេរៀបរយក៏ណាគាត់ធ្វើការងារបានច្រើនបាទអ្នកផ្សេងក៏គាត់ចេះដែរតែដោយសារការធ្វើតិចគឺចេះបានបន្តិចតោះចុងក្រោយគេក៏ណាចុងក្រោយគេអឺតើអ្នកចូលចិត្តលេងល្បែងបោះអង្គុញនេះទេព្រោះអ្វីជាងបើគាត់អត់ទាន់បានលេងក៏គាត់អាចឆ្លើយនេះបានដែរគាត់មើលតាមរូបគាត់ណាបាទហើយបើគាត់បានលេងគាត់ធ្វើបាទបាញ់បោះអង្គុយតាមពិតសុបាយទៅកូនបោះឲ្យចំមួយគេបោះទៅឲ្យចំមួយអញ្ចឹងណាបោះអង្គុយព្រោះវាធ្វើឲ្យសុបាយរីករាយផងមែនណារក្សាអាចរក្សាបានអីប្រពៃណីខ្មែរយើង
ហ៎មកកូនឆ្លើយចាខ្ញុំខ្ញុំនេះដាក់ខ្ញុំមកខ្ញុំចូលចិត្តលេងល្បែងបោះអង្គញ់ណាព្រោះនេះព្រោះវាធ្វើឲ្យសប្បាយរីករាយផងក្នុងឱកាសចូលឆ្នាំខ្មែរក៏ណាហើយអាចរក្សាបានប្រពៃណីខ្មែរថាយើងថាប្រទេសយើងមានល្បែងប្រជាប្រិយមានល្បែងសម្រាប់អីសម្រាប់លេងកំសាន្តនៅក្នុងឱកាសបុណ្យទានណាគេមានល្បែងរបស់គេគេគ្រាន់តែមើលមកយើងថាអូនេះជនជាតិខ្មែរគេលេងល្បែងល្បែងរបស់ជនជាតិខ្មែរឃើញលុយឃើញពិសេសហ៎គេអាចចំណាំបានអញ្ចឹងក៏ណាបាទឧទាហរណ៍គេលេងអំទូកអញ្ចឹងគេដឹងថាអំទូកប្រទេសណាខ្លះដែលគេលេងអំទូកឧទាហរណ៍គេលេងម៉ុងសាយចិនប្រទេសណាគេលេងម៉ុងសាយចិនចិនហ្នឹងហើយបាទអ្នកឯតតទៅជនជាតិចិនអញ្ចឹងគេគ្រាន់តែមើលឃើញល្បែងគេប្រកាសជាដឹងអត្តសញ្ញាសញ្ញាហ្នឹងក៏ណាសញ្ញាអរគុណអញ្ចឹងលោកគ្រូនាំកូនទៅមើលលំហាត់ណាបងណាបាទអញ្ចឹងដើម្បីកូនអាចធ្វើបានទី1កូនត្រូវដឹងដើម្បីដឹងកូនត្រូវអានតោះកូនវឌ្ឍនាអានមើលកូនលំហាត់1ចូលអកបរិភពនឹងវាឈ្នះឈ្នះ2ចូលវេវៈណៈសត្វនឹងវាគង់វង្ស3ចូលវៈទីវិភពនឹងវាលក្ខ4ចូលស្វាងវាជាគុណនាមក្នុងអតបតខាងក្រោមឲ្យបានយ៉ាងតិចចំនួន3បាទមានខាងក្រោមទីបាទអង្គុយមកណាទាំងអស់គ្នាមិនអានហ្នឹងណាជឹងលោកគ្រូប្រាប់ឲ្យថាទៅតែអានបាទឲ្យចេះឲ្យយល់តើប្រធានយើងចង់ធ្វើអីលេខ1ឥឡូវលេខ1ចឹងកូនឆ្លើយកូនដាក់ចំឡើយមកកូនចុះ1កូនដាក់អីគេកូនដាក់លោកគ្រូសិកនេះណា1កូនទៅសេះរបៀបឆ្លើយកូនណាបាទទេសាបសាបអើឲ្យកូនដាក់ឈ្នះចំមកក្រមកបាទឈ្នះទុយនឹងចាញ់បាទឈ្នះទុយនឹងអីហើយខានចឹងមកកូនណាចប់មួយហើយកូនចុះមកទី2ទេមក2ហ៎ស្អីគេសាទីសាសាបមកកូនរកឃើញណាឃើញហងអូជំទុះវេវៈចណៈសាទី2បាទមានសភៅហងបាទអត់មានសភៅបៃតងហ៎វេវៈចណៈសាទសភៅបតិនុកម្មឥឡូវកូននឹកទ្រុសទ្រុសមកលោកគ្រូបញ្យោទ្រុសទ្រុសដែរហើយចាំតែរកបន់ថែមនៅពេលហាត់សសេនេះលោកគ្រូគាត់តែបង្ហាញនេះកូនណាលោកគ្រូបញ្យោឲ្យដឹងនិយាយឲ្យលឺអញ្ចឹងកូនទៅសេតាមលោកគ្រូឲ្យតែកូនចេះតាមលោកគ្រូប្រាប់ហើយនឹងរកមើលក្នុងសៀវភៅហ៎គង់វងចេះស្ដាប់ហ៎គង់វងមានអីខ្លះបាទគង់បានន័យថាវាអត់បាត់ទេគុនណាគង់បានន័យថាវាអត់បាត់ទេណាគុនណាវានៅមិនចេះវានៅអញ្ចឹងពាក្យដែលដូចនៅវេវចនាសព្ទពាក្យដែលដូចនឹងគង់វងគឺថិតថេថិតថេបាទគង់កត់ចំណាំទៅថិតគង់វងថិតថេអីទៀតយូអងវាយអញ្ចឹងកាលណាតែគង់វងវាយូអងវាយអីទៀតគុនរកមើលបាទហើយចុចគេមកគុនណាថែមមកលោកគ្រូទុកឲ្យថែមចឹងដាក់មកគង់វងថិតធីយូអងវាយអាចដាក់អមតៈក៏បានព្រោះអមតៈបានន័យថាវាគង់វងហ្នឹងគាត់ណាអមតៈទី3សាទីសាសនឹងពាក្យលាក់បាទគុនសរសេរតា2 3មកណាអញ្ចឹងទី3សាទីសាសណាគាត់ណាបាទអញ្ចឹងគុនសរសេរលាក់នឹង1មកភ្លៀងគឺបាទភ្លៀងអលក្ខនឹងកជាងខណតនគិតលក្ខនឹងមួយទៀតមកកូនសិស្សតា2ធំមកកូនណាបាទហើយខ້ອຍកូនចេះពាក្យលក្ខផ្សេងទៀតអាលក្ខពណ៌អានោះក៏លក្ខដែរតែលោកគ្រូនាំកូនទៅសិស្សតា2ហ្នឹងបាទលក្ខកន្សែងហ្នឹងហើយអញ្ចឹងកូនទៅរកមើលក្នុងវេជ្ជណានុក្រមកូនណាលក្ខហើយនឹងលក្ខនឹងកជាងខណតនគិតហើយកូនបញ្យល់មកលក្ខនេះបានន័យថាម៉េចអ្នកថាលក្ខ3មួយបាទ
យករបស់អ្វីមួយដាក់របស់អ្វីមួយមិនឲ្យគេឃើញណាកូនណាលក្ខណៈគឺជាកិរិយាមានន័យថាដាក់របស់អ្វីមួយយករបស់អ្វីមួយទុកមិនឲ្យគេឃើញហ្នឹងមានន័យថាលក្ខណៈអលក្ខទី2លក្ខនេះជាលក្ខណៈបាទមកពីពាក្យលក្ខលក្ខណៈជាអីកូនណាជានាមទៅណាជានាមហ่ะអញ្ចឹងស្មើនឹងពាក្យលក្ខណៈដកតនគិតចេញដាក់ចុច2អញ្ចឹងគេនិយាយកាត់ណាមានលក្ខបានន័យថាមានលក្ខណៈគ្រប់លក្ខបានន័យថាគ្រប់លក្ខណៈណាអញ្ចឹងលក្ខហ្នឹងស្មើនឹងពាក្យអីលក្ខណៈបាទល្អណាស់គុណអញ្ចឹងគូចេះប៉ុណ្្នឹងសិនគូណាហើយទី4ស្រង់ពាក្យជាគុណនាមឲ្យបានយ៉ាងតិចចំនួន3ពាក្យអត្ថបទណាគូណាចាស់គុណទៅដល់មើលគូរកឃើញអត់មើលរកឃើញចាំគូជួយតែគុណគិតគុណឯងសិន3ពាក្យគុណនាមនៅខាងស្ដាំនាមគូណាអញ្ចឹងរកនាមឃើញរកគុណនាមឃើញមករកមកគុណគូលុបចេះសិនហ៎ខ្មែរយើងអានពីលើមកគុណមានលបែងហើយលឿនអឃើញណាគូអឃើញគូណាចាក់រមើទៅមកក្រោមទៀតអង្គុយបែងដងមានបើជាស្គីនេះយំក្រោមទៅក្រោមបាទ2នេះគូនេះក្រោមទាំង2ទាំង2ហ្នឹងស្អីគេក្រោមអ្នកជាងក្រុមទាំងចឹងទាំងពីរគឺជាគុណនេះមកគុណបើគូឲ្យគុណរើសហេងយឺតបន្តិចចឹងគ្រូជួយខ្លះចឹងក្រុមជានាមទាំងពីរជាគុណនាមបញ្ជាក់ចំនួនអាហ្នឹងគេហៅថាគុណនាមចំនួនឲ្យតែចំនួនគឺជាគុណគុណនាមគាត់ណាក្រុមទាំងពីរបាទបើរើសអាហ្នឹងអត់ទេវាអាចដើរតួណាគាត់ណាវាអាចដើរតួជាគុណនាមប៉ុន្តែពេលនេះយើងចង់រកគុណនាមសុទ្ធបាទអាហ្នឹងនាមអីអានេះមានពាក្យជាណាមានពាក្យជាកិរិយាចឹងនេះនាមធម្មតាតោះរត់ទៀតមកនេះសមាជិកតិចតិចច្រើនហ្នឹងណាស្អីគេតិចតិចសមាជិកឃើញបញ្ជាក់ចឹងណាយកអំពីចំចំនួនដែរដូច2ដែរ2ក៏ចំនួនដែរតិចហ្នឹងក៏ចំនួនដែរចំនួនអីចំនួនសមាជិកចំនួនអីចំនួនក្រុមក្រុមឃើញទេចឹងគឺជាគុណនាមចំនួនទាំងអស់គ្នាអីយើទៅច្រើនហ្នឹងក៏គុណនាមហ្នឹងក៏ណា3ទីគឺក៏ហ្នឹងវាដកឃ្លាអីនេះឬតិចឬច្រើនហ្នឹងក៏គុណនាមគ្រប់ហ្នឹងណាហើយរកបានទៀតដែរអស់គុណអត់ចេះហ្នឹងហើយរកចេះហើយរកច្រើនដឹងក្រុមឈ្នះឈ្នះបាទក្រុមឈ្នះតាមវិជ្ជាកិរិយាទេហ្នឹងដើរតួជាគុណនាមដែរហ្នឹងណាដែរថែរក្សាគេមេតនេះបានគង់តាប៉ុណ្ណឹងជួយគាត់ណាខ្ញុំមានច្រើនបើគូយកតាគុណនាមសុទ្ធសុទ្ធអរគុណបងប្អូនអញ្ចឹងយើងទៅធ្វើលំហាត់ណាគាត់ណាសិក្សាឲ្យចេះដឹងបាទមេរៀនរបស់យើងដល់សំនេរគាត់ណាសំនេរបាទបីរត់ដងអញ្ចឹងលោកគ្រូបាននាំកូនអានឡើងមកវិញមើលគ្រូហៅឲ្យកូនទៅសេប្រហែលជាប្រើពេល10នាទីអីទៀតណាគាត់ណាសាកទៅសេទេគាត់ត្រៃទាំងអស់គ្នាវីដេអូគូឡើង40នាទីឲ្យមិនដឹងទេគាត់ណាតោះឥឡូវកូនអ្នកនេះអានឡើងវិញជាមួយវឌ្ឍនាតែម្ដងគាត់ណាចាប់ដើមសំនេរកចូលសរសេរតាមអានទួតពីនិតអត្ថបទផ្លៃខាងក្រោមបែងបោះអង្គុយទៅអានជាមួយគ្នាកូនចូលឆ្នាំខ្មែរយើងនិយមលេងបែងប្រជាប្រៃជាចៅដូចជាបោះអង្គុយចៅឈុំទៀងពាត់ដាក់គេលេងបែង
បោងបោះអង្គុនដោយចែកគ្នាជាពីរក្រុមគឺមួយក្រុមជាក្រុមជាបុរសនិងមួយក្រុមទៀតជាស្ត្រីបាទជាស្ត្រីគេប៉ាគាត់អង្គុនសម្រាប់ដាំធ្វើជាកោយនិងសម្រាប់ធ្វើជាបោះធ្វើជាក្របោះតាំងតាមទម្លាប់ប្រពៃណីខ្មែរគឺក្នុងឈ្នះក្រុមឈ្នះត្រូវយកគាត់អង្គុញទៅជួរអង្គុញទៅជួរបាទជង្គង់ក្រុមចាញ់ចាញ់បាទអរគុណច្រើនអរគុណណាអញ្ចឹងអឺជាក់ស្ដែងនៅក្នុងម៉ោងរត់គឺនេះគឺជាការហាត់សរសេរតាមតាមអានយើងហៅខ្លីៗចូលឆ្នាំខ្មែរយើងចឹងកុំកត់មកសរសេរគោឆ្នាំខ្មែរយើងបីទៀងពត់ការចេះចាំសរសេររបស់គោនេះទៅនឹងពាក្យរបស់យើងណាយើងនិយមលេងល្បែងប្រជាប្រិយសរសេរមកនិយមលេងល្បែងប្រជាប្រិយបាទអរគុណលោកគ្រូនាំគោនួយប៉ុណ្ណឹងតេតទៅនឹងសំសំនៃលោកគ្រូបានតំណមអានអរគុណណាហ្នឹងហើយលោកគ្រូពឹងឲ្យគោសរសេរលើសរសេរខ្លួនឯងដើម្បីអីដើម្បីខ្លួនឯងបាទដើម្បីចេះបាទចឹងយើងនឹងទៅរៀនដល់បាទសំណួរតាក់ទងនឹងសំនេររបស់យើងណាគាត់ណាសំណួរតោះកូនកូនយើងមកទាំងអស់គ្នាយើងមកហាត់គាត់ណាហាត់អីទី1គឺហាត់ហាត់គិតទី2គឺហាត់គិតស្វែងយល់ហើយឆ្លើយតាគូនឆ្លើយណាគូនយល់គូនឆ្លើយហើយបន្តមកគឺគូនហាត់សសរសេរទាំងអស់គ្នាចាំឡើយស្ដាប់លោកគ្រូសំណួរតាមនេះណាសំណួរនៅសំណួរនៅបាទសំណួរតោះអានទាំងអស់គ្នា1តាល្បាយបោះអង្គុញអង្គុញកើញកើញតាក់មួយអង្គុញបាទប្រភេទល្បាយល្បីល្បាយអ្វី2តើគេលេងល្បាយនេះយ៉ាងដូចម្ដេច3តើអ្នកចូលចិត្តលេងល្បាយនេះដែរឬទេព្រោះអ្វីបាទហើយដូចវាសៀងនឹងសៀងនឹងមេរៀនរបស់យើងហ្នឹងណាអំណានណោះនេះគឺបោះសំនេរអំណានសំនេរតែមានអង្គុញតោះកូនឆ្លើយទាំងអស់គ្នាសាក់ឆ្លើយមើលល្បែងបោះអង្គុញជាប្រភេទល្បែងអ្វីប្រភេទល្បែងល្បែងគេលេងស៊ីសងល្បែងគេចាក់លុយឬក៏ល្បែងអីល្បែងប្រជាប្រៃបាទជាប្រភេទល្បែងប្រជាប្រៃក៏ដាក់មកប្រជាប្រៃទាំងអស់គ្នាដឹងហើយណាបាទហាត់ទៅស៊ី2គេបងអានមកឆ្លើយមកគេលេងល្បែងនេះដើមយ៉ាងដូចបាទដោយចែកគ្នាជា2ក្រុមមួយក្រុមជាបុរសនិងមួយក្រុមជាស្ត្រីចំនួនមិនកំណត់ឡើយអ្នកឈ្នះយកទៅជួសក្បាលជង្គង់ក្រុមចាញ់នេះគឺឆ្លើយការកាត់ជាងគាត់ណាសាក់ថ្មីណាគេលេងល្បែងនេះដោយចែកគ្នាជា2ក្រុមមួយជាបុរសមួយជាស្ត្រីបាទចំនួនតិចឬច្រើនមិនកំណត់ឡើយអ្នកឈ្នះហើយអ្នកឈ្នះទៅជួសក្បាលជង្គង់ក្រុមចាញ់បាទការកាត់ទៅណាឆ្លើយទី3ខ្ញុំចូលចិត្តលេងល្បែងនេះព្រោះវាដល់បងព្រោះវាធ្វើឲ្យរីករាយសប្បាយចិត្តហើយអាចថែរក្សាថែថ្លៃគុនថែរក្សាបាទថែរក្សាល្បែងប្រជាប្រិយខ្មែរយើងបើយើងមិនលេងមិនយើងមិនរក្សាកាលណាយើងលេងជាប្រចាំដូចយើងនាំគ្នាជួយថែរក្សាណាគុនណាដូចយើងនាំគ្នាពាក់មួកឧទាហរណ៍ពាក់មួកខ្មែរបង្ហាញអត្តសញ្ញាណខ្មែរពាក់មួកខ្មែរគាត់ណាអញ្ចឹងធ្វើឲ្យយើងមើលទៅវាស្រស់បោះមើលទៅ
មានភាពស្រស់ហំប្រងតាមបែបខ្មែរយើងបើយើងពាក់មួកផ្សេងអាហ្នឹងបង្ហាញពីអត្តសញ្ញាណផ្សេងហ្នឹងគេថាជួបរួមថែសាទោះយើងប្រើប្រាស់បើន័យថាយើងថែរក្សាណាកូនណាអរគុណអឺមកដល់លំហាត់អញ្ចឹងកូនអានប្រធានលំហាត់ឲ្យដឹងឲ្យដឹងថាជឿណាបងប្អូនអានជាមួយវតនាលំហាត់មួយចូលបុណ្យយោពាក្យប្រជាប្រៃពីចូលបាត់នៃសាបនឹងពាក្យស្នាបៃចូលវេដាត្រូវចូលរោមានលក្ខណៈសាបនឹងពាក្យបាទក្បាល4ចូលរោវេសាទីសាបសាបពាក្យព្រាត់បាទអត់មាននេះតោះឲ្យគូបញ្ចូលប៉ុណ្្នឹងសិនអើបញ្ចូលពាក្យដូចលោកគូសរសេរបង្ហាញពីដើមមកអញ្ចឹងគឺឲ្យកូនហាត់គិតហើយហាត់គិតទៀតលំហាត់ខ្លះស្រៀងស្រៀងគ្នាកូនឆ្លោយកូនដាក់មួយពញ្ញុលពាក្យចុះមកក្រោមប្រជាប្រិយបាននេះចាំមិនកូនដែរប្រជាជននិយមចូលចិត្តបងប្អូនដាក់ពាក្យជាអីជានាមណាហើយកូននាមកូននាមមែនកូននាមបាទដែលប្រជាជននិយមចូលចិត្តនឹកអាននឹកនិយាយកូនណានឹងហាត់ដែលប្រជាជននិយមចូលចិត្តនឹងហៅថាប្រជាប្រិយបាទដូចយើងហៅថាប្រជាធិបតេយ្យអញ្ចឹងប្រជាធិបតេយ្យគឺមានប្រជាជនជាធំជាអ្នកសម្រេចឯកជនក្នុងការដឹកនាំប្រទេសសម្រេចក្នុងការបោះឆ្នោតនោះហៅថាប្រជាធិបតេយ្យមិនមែនអ្នកច្រើនឈ្នះអ្នកតិចទេអ្នកច្រើនឈ្នះអ្នកតិចទេគឺអ្នកច្រើនការពារអ្នកតិចគឺយើងជួយសង្គ្រោះគ្នាសំខាន់នោះណាការពារគ្នាអឺមិនមែនអាស្រ័យទៅលើមានទឹកនាំមួយទេគឺអាស្រ័យទៅលើប្រជាជាជននោះហៅថាប្រជាធិបតេយ្យប្រជារាស្ត្រពលរដ្ឋទាំងអស់ណាពលរដ្ឋទាំងអស់គឺមានសិទ្ធិចូលរួមជួយផ្ដល់មតិនានាត្រូវបានជួយស្ថាបនាមិនមែនហៅថាដាក់ទោសទៅលើមតិទេការបញ្ចេញយោបល់របស់អញ្ចឹងធ្វើមិនមានសេរីភាពនោះគាត់ណាបាទតោះអឺមិនចាក់តទៅនឹងប្រជាប្រិយប្រជាតបតៃខ្ញុំហាត់ទី2ឆ្លើយមកដាក់បដិស័ព្ទចុះមកក្រោមឈ្នះទុយនឹងអីឈ្នះទុយនឹងចាញ់បាទតើកាលណាមានឈ្នះមានចាញ់អញ្ចឹងឈ្នះទុយនឹងចាញ់នោះណាទី3វេវចនៈសត្វនឹងពាក្យក្បាលចូលមកក្រុមមកក្បាលក្បាលអត់ទេវេវចនៈសត្វមិនផ្ទុយទេបន្តវេវចនៈសត្វគឺពាក្យដែលដូចសំឡេងបាទអត់ទេពាក្យដែលមានន័យដូចគ្នាបាទសតិសត្វអាហ្នឹងបានសូសត្វសំឡេងដូចគ្នាជើងក្បាលស្អីទៀតអើសេសេសាសេសាយ៉ាសេសេរាសាបាទសេសេយ៉ាសេសេរាសាណាហ្នឹងណាអ្នកហើយសិតតើសិខោសិរសាសិមិចសអេសិអសររអានថារៈយ៉ាងទៅណាសាសអាសាចុងក្រោយគេទី4សតិសសង្ពាកប្រត់ណាគាត់ណាគាត់ឆ្លើយមកសតិសសង្ពាកប្រត់ប្រត់ប្រត់មានមែនគាត់មាន3បាទប្រត់មាន3ណាមានតែ2ទេយើងរៀនមកញ៉ោប្រត់សង្យកនឹងតជាងរោនឹងប្រត់នឹងតបានតបើមិនថាព្រាតព្រាបតមួយរត់អានេះខ្សែពួរមកណាត្រគួយគ្នាមកអញ្ចឹងគាត់ណាយល់មកបាទតែធ្វើពីស្បែកគោឬក៏របីបើគាត់ចាំមិនអស់ទេគាត់ចង់ស៊ីឲ្យត្រូវមើលកន្លែងណាធ្វើមើលកន្លែងមើលកន្លែងដើមបាទមើលកន្លែងការរៀនពាក្យគាត់ណាអូប្រលនេះមិនន័យថាម៉េចបែកឃ្លាតណាលេងជក់គ្នារហូតអញ្ចឹងទៅគាត់ណាណាប្រត់ណាពាក្យជាកិរិយាណាពាក្យជាជានាមអរគុណអញ្ចឹងលោកគ្រូនាងកូនយល់ដឹងគាត់ណាចេះតែគាត់ត្រូវចេះឆ្លើយហើយចេះសរសេរផងទៅតាមសេចក្តីណែនាំរបស់គ្រូនិងពុកម្ដាយគាត់ជួយនឹងពុកម្ដាយហើយនឹងគ្រូរបស់គាត់ផ្ទាល់នេះគ្រូគាត់តែបង្ហាញគាត់ឡើងវិញគាត់ចង់មើលពេលណាក៏បានណាគាត់ណាត្រូវមើលទៅអឺតាគាត់អានប្រធានលំហាត់នេះឲ្យដឹងរឿងសិនដើម្បីគាត់ដឹងហើយគាត់គិតហើយលោកគ្រូនាំគាត់គិត
តោះសាកអានមកកូនខតូចពាក្យក្នុងបោះទៅបំពេញក្នុងអត្ថបទខាងក្រោមឲ្យបានត្រឹមត្រូវបាទឲ្យបានត្រឹមត្រូវអង្គុញចឹងអង្គុញទៀតខ្លួនអានពាក្យនឹងខលរហូតចឹងកូនតោះឥឡូវកូនបកពាក្យហ្នឹងកូនអងើអងជើងកើញើកើញបតក់មួយគុញអង្គុញអាន3ដងអង្គុញអង្គុញអង្គុញបាទអង្គុញណាពាក្យទៀតលេងលេងកំណត់កំណត់ខ្មែរខ្មែរបុរសល្បែងល្បែងតោះអញ្ចឹងទាំងគុញជាអានពាក្យណាអញ្ចឹងដើម្បីគុញអាចយកពាក្យមកពេញត្រូវតាមចន្លោះវាបានទី1កូនត្រូវស្គាល់ពាក្យទី2ស្គាល់អត្ថបទឥឡូវស្គាល់អត្ថបទតោះអានមកកូនណាបោះចុចជីល្បែងដោដមានប្រជាជនព្រៃមួយជាព្រៃមួយដែលគេនិយមចុចចុចនៅក្នុងឱកាសបុណ្យចូលឆ្នាំចុចចុចគេលេងចុចចុចនេះដោយចែកគ្នាជាពីរក្រុមមួយក្រុមជាចុចចុចនិងមួយក្រុមទៀតជាស្ត្រីចុចចុចទាំងពីរមានសមាជិកតិចឬច្រើនចុចចុចបាទមិនចុចចុចឡើយអញ្ចឹងថាយើងបំពេញអត្ថបទហ្នឹងគឺងាយយើងបានរៀនរួចរួចហើយអញ្ចឹងយើងឆាប់ដឹងគាត់ណាឆាប់ដឹងយើងអត់ទៅបំពេញថ្មីទេតោះបងប្អូននេះសាកគិតមើលបោះអីគេជាលបែងបោះអង្គុញបាទបោះអង្គអង្គុញល្អណាស់គាត់ណាបោះអង្គុញយកមកដាក់មកគុណគាត់អាចយកខ្មៅដៃមកបំពេញក្នុងសិភើពុំគុណបានគាត់ណាដល់បើងាយងាយលុបឬក៏ចំឡងវាជោគក្នុងសិភើក៏បានដែរតោះជាលបែងដល់មានប្រជាប្រិយមួយដែលគេនិយមអីគេនិយមលេងបាទនិយមលេងគាត់ណាគូគូព្រួយតិចចាស់និយមលេងអឱកាសបនចូលឆ្នាំអីគេឆ្នាំខ្មែរណាគាត់ណាគូបងលេខថានេះ3ណាយ៉ាគូបងលេខខ្មែរចុះដើម្បីបង្ហាញតសញ្ញាណយើងគាត់ណាយើងប្រើលេខស្កលថ្មងគិតទៅគាត់ណាណាបើយើងមិនហាត់ប្រយយើងលេងចេះសេពិបាកសេហ្មងទាំងហាត់ទៅគេលេងនេះគេលេងអីគេលេងល្បែងបាទគេលេងល្បែងល្បែងនេះគូដៃ3ចុះមិញណាល្បែងទាំងល្បែងលេខ4គូបំពេញលេខ4ណាគូបង្ហាញថាគូអត់ចង់សេអាយុគាត់ណាលេងល្បែងគឺមួយក្រុមជាអីជាប្រុសជាបុរសត្រីមានហើយណាជាបុរសចឹងគ្រូបំពេញពាក្យទី5គាត់ណាជាបុរសត្រីស្អីគេទាំងពីរគាត់អីគេកំណត់ក្រុមក្រុមកំណត់ទាំងពីរឬក៏ក្រុមទាំងពីរក្រុមទាំងពីរក្រុមទាំងពីរគាត់ណាបាទក្រុមទាំងពីរមានសមាជិកតិចឬច្រើនមិនអីកំណត់ឡើយបាទហាកំណត់ចុងក្រោយគេគាត់ណាកំណត់លោកគ្រូមិញថាចង់ឲ្យគុណឡើងធ្វើនេះឡើងបងបំពេញអះចាំលើក្រោយគាត់ណាបាទហើយលោកយូពេលបន្តិចអញ្ចឹងគូនសាអានបំពេញសាថ្មីមើលអស់ហើយអាបំពេញបងព្រះអង្គគុណជាល្បែងដ៏មានប្រជាជនអ៊ីប៉ទី3មួយដែលគេពេញនិយមលេងនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរគេលេងល្បែងនេះដោយចែកក្រុមជាពីរមួយអីគឺមួយក្រុមជាប្រុសបុរសជាបុរសនិង
មួយក្រុមទៀតជាបត្រីអក្រុមទាំងពីរមានសមាជិកតិចឬច្រើនមិនកំណត់ឡើយបាទអរគុណមិនកំណត់ឡើយបាទអរគុណគាត់ទាំងគ្នាបានរៀនហាត់អានជាមួយគ្នាអញ្ចឹងយើងទៅដល់លំហាត់កើនិងខើខើសរសេរតាមអានសង្ឃឹមថាលើកក្រោយលោកគ្រូនឹងនាំកូនសរសេរតាមអានណាកូនណាបាទឥឡូវកូនមកធ្វើលំហាត់កើសិនណាកូនណាហាត់កើកើចូលតែងរបស់ដោយប្រើនាមចំនួន2របស់បាទដោយប្រើនាមចំនួន2របស់និងប្រើគុណនាមចំនួន2របស់ដែរអញ្ចឹងលោកគ្រូយកនាមអីណាលោកគ្រូយកនាមក្រុម1ណាយកនាមក្រុម1មកហើយយកនាមអីគេទៅបាទនាមបុរសក៏បានដែរបាទនាមបុរសហើយគុណនាមយើងយកអីក៏បានតែតទៅនឹងគុណនាមពណ៌គុណនាមចំនួនណាគាត់ណាតោះឥឡូវយើងសាកសេរខ្លីៗមកគាត់ណាអញ្ចឹងគុណដាក់រង្កើគាត់ដាក់ចម្លើយមកតែងរបស់ណាគាត់ណាតែងរបស់គុណគាត់ដាក់អីក៏បានគឺបាទនាមណាគាត់ណានាមដាក់អីក៏បានដែរគុណលោកគ្រូមិនគាត់យកពីលើមកគាត់ណាបាទគុណនាមមកឃើញនេះអាលើរបស់1 2អញ្ចឹងគាត់នឹកមកមិញលោកគ្រូយកពាក្យក្រុមហ៎អាគ្រូសេថាក្រុមគឺអានញោមដាក់ឈ្មោះក្រុមនេះជាសត្វនាមជាអ្នកឈ្នះគាត់ណាក្រុមនេះជាអ្នកអ្នកដាក់ឈ្មោះតោះឥឡូវគ្រូឲ្យកូនតែងខ្លួនឯងមួយទាំងអស់គ្នាតែងទី2មកយកពាក្យអីមកតែងមិញបុរសនេះគាត់ណាតែងពាក្យបុរសគាត់ត្រូវដាក់ឈ្មោះបានតោះឧទាហរណ៍ឧទាហរណ៍បាទអឺខាងបុរសជាអ្នកឈ្នះខាងបុរសជាអ្នកឈ្នះបាទដូចគ្នាអញ្ចឹងក៏បានដែរគាត់ណាអើគាត់ចង់សេថាឈ្មោះគាត់និយាយអីពីឈ្មោះនិយាយមើលឈ្មោះខ្ញុំអើឈ្មោះខ្ញុំចារិតកាចឈ្មោះខ្ញុំមានចារិតកាចគាត់ណាស្អីអញ្ចឹងគាត់គាត់អាចធ្វើបានគាត់ណាឈ្មោះខ្ញុំមានរកអីឈ្មោះគាត់អត់ហើយណាមើលផងឲ្យលោកគ្រូភ្លៀកភ្លៀងជួនកាលគ្រូច្រឡំចារិតកាចបាទឈ្មោះខ្ញុំមានទីណឺចាបាទឈ្មោះខ្ញុំមានចារិតកាចអញ្ចឹងយើងមានពាក្យក្រុមជានាមឈ្មោះជានាមណាអាកាញ់ជាគុណនាមអោះគុណបង្កើតដោយប្រើគុណនាមណាគាត់ណា1 2តោះអញ្ចឹងលោកគ្រូអត់ទៅសេទេលោកគ្រូឲ្យគុណគិតខ្លួនឯងមកគុណនិយាយមកមានកាអៅពណ៌សបាទខ្ញុំមានកាអៅពណ៌សមួយនេះជាគុណនាមអាពណ៌ត្រឹមអត់ទេសបាទសជាគុណនាមពណ៌ជានាមទេហ្នឹងណាហោះរបស់ទី2ដល់មានគុណនាមដែរដាក់គុណនាមចំនួនទៅគុណនាមទំហំក៏បានដែរខ្ញុំមានទំហំធំមានអីគេទំហំធំមកមានមាត ទំហំធំមកមានមាតធំណៃប្អូនខ្ញុំមានទំហំតូចយមិនតែទំហំហីមានមាតតូចបាទហ្នឹងគេហៅគុណនាមទំហំណាដល់អស់គេស្ដាប់បាននៅដឹងនៅឧទាហរណ៍ខ្ញុំមានមាតធំហើយប្អូនខ្ញុំមានមាតតូចអញ្ចឹងមួយណាជាគុណនាមធំហើយនឹងតូចបាទល្អណាស់អរគុណគុណទាំងអស់គ្នាដែលបានខិតខំរៀនសូត្រយើងជួបគ្នានៅវីដេអូក្រោយចា៎